បាទគោរពជំរាបសួរពុកម៉ែបងប្អូនសម្រាប់ពុកម៉ែបងប្អូនដែលចង់បានឡានប្រភេទសំចៃហើយតម្លៃធូរថ្លៃជិះទៅអត់សូវខាតខ្ញុំណែនាំមកគ្រឿងនេះប្រភេទ Kia Ray បាទប្រភេទឡានសំចៃហើយបងមួយខែត្រឹមតែ100ជាងទេបាទហើយឡានទៅតម្លាក់ពីទូមកណាតម្លាក់ពីទូលាងទឹកថតជូនពុកម៉ែបងប្អូនមើលតែម្ដងបាទនេះខ្ញុំចង់បង្ហាញពុកម៉ែបងប្អូនមើលលំសិនប្រភេទឡានស្អាតគឺសុភ័ណ្ឌភាពបែបនេះឯងខ្ចៅខ្យងគេនៅ color ទាំងអស់ហើយប្រភេទឡាននេះមួយគ្រឿងនេះគ្រឿងក្នុងគ្រឿងអីបំពាក់មកដល់អឺពូកស្បែក បាទពូកស្បែកកាមេរ៉ា record អេក្រង់ digital ថែមទាំងបំពាក់ជាមួយ smart key កម្ដៅអីមកក្រោយពាក់ក្តោប auto យ៉ាំកង់915សបអីនៅក្រាស់ស្តុបក្រោយបង្ហាញវិភាពស៊ីវិល័យហើយនឹងតាក់ទាញថែមតែបំពាក់មកជាមួយកាមេរ៉ាអាយ៉ៃហើយស្រេចនៅពេលដែលយើងអាយ៉ៃចូលចតអីគឺមានភាពងាយស្រួលគ្រឿងក្នុងសោះស្អាតមែនទែនពុកម៉ែបងប្អូនបាទនេះប្រភេទ្វារហែកពុកម៉ែបងប្អូនប្រភេទទ្វារហែកអានេះហៅថា Alphard Mini ខាងក្នុងរបស់វាគឺធំធំទលាយធំទលាយធំទលាយងាយស្រួលក្នុងការអង្គុយបាទធំទលាយអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលចាប់អារម្មណ៍អាចមកចែកចែកបានបងមលួងមួយខែត្រឹមតែ100ជាងទេ។